Slap in net, robot won't be near, bok near a wing rod yun, va chan chinel to bok rod yun container. Borachon chichan pin net, ban slap no pros ripe net tit, ban rong robot hun, pantopi bang rod yun, the knong lun, va chan chinel to bok rod yun container, crum hon pie smooth thing like pintum hung. No willy mamma pie binding down the yop, no tiny dapram boon kakadach, nam people no pie, look em not plurchy like boon, chum not chit the bun set the kite be set, home the case, on cut com bok, can com bok the nip no pine. Slap chun chichan, manton score at that snan allow. ពពកព័ត៌មានពីកន្លែងកាត់ហេតុបានឥឡូវដឹងថាគេឃើញជនជាតិចិនបួននាក់ប្រុសបីនាក់រួមទាំងស្ត្រីខ្មែរម្នាក់បានបើករថយន្តមួយគ្រឿងម៉ាក់ Toyota ប្រុសពណ៌សបាក់ស្លាលេខភ្នំពេញ មកបុកចំពីមុខយ៉ាងពេញទំហឹងបណ្ដាលឲ្យបរិសុទ្ធម្នាក់ស្លាប់គៀបជាប់នៅក្នុងរថយន្តនិងម្នាក់ទៀតខ្ទាតចេញពីក្នុងរថយន្តបោកទៅនឹងថ្នល់បែកក្បាលស្លាប់នៅនឹងកន្លែងកាត់ហេតុចំណែកពីអ្នកទៀតនៅក្នុងនោះស្ត្រីម្នាក់ផងបានរងរបួសធ្ងន់ត្រូវរថយន្តសែមួយដឹកយកទៅសង្គ្រោះភ្លាមៗរថយន្តប្រុសរងការខូចខាតទាំងស្រុងរថយន្តកុងតឺន័ររងការខូចខាតផ្នែកខាងមុខចំហៀងខាងស្ដាំយ៉ាងដំណំអ្នកបើករថយន្តកុងត
ៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំដោះស្រាយគ្នានៅពេលក្រោយដោយឡែកសពជនជាតិចិនទាំងពីរនាក់ត្រូវបានរថយន្តសាមួយដឹកយកតម្កល់ទុកនៅវត្តស្ទឹងមានជ័យរងចាំស្រាវជ្រាវរកក្រុមគ្រួសារយកទៅធ្វើបុណ្យទៅតាមប្រពៃណី